បាទសូមគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីវិលជួបជាមួយនឹងខ្ញុំបាទសារជាថ្មីទៀតហើយតាមរយៈ Channel Messaging Topic Pro ជម្រាបជូននៅអត្ថបទព័ត៌មានថ្មីថ្មីអត្ថបទព័ត៌មានទី1តាក់ទងទៅនឹងលោកស្រីត្រីដានាទៀតហើយគឺគាត់បានប្រកាសស្វែងរកអមស្រីម្នាក់ដែលឃើញសភាពបែបនេះបាទនិងអត្ថបទព័ត៌មានទី2ថាតើបបកញ្ញាកម្ពុជានៅកម្ពុជាតើនារីរូបណាអាចសម្ញែងភាពលេចធ្លោនៅលើឆាកអន្តរជាតិបានដូច្នេះសូមតាមដាននៅអត្ថបទព័ត៌មានទាំងពីរនេះដូចតទៅគួរឲ្យសង្វេគណាស់អ្នកស្រីត្រីដានាចង់ដឹងណាស់ថាគាត់រស់នៅទីណាព្រោះអ្នកស្រីទ្រាំមិនបានទេអ្នកស្រីពិតជាចង់ដឹងខ្លាំងណាស់ថ្មីៗនេះពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីអ្នកស្រីត្រីដានាបានធ្វើការបង្ហោះរូបភាពជាច្រើនសន្លឹករបស់ជនពិការម្នាក់ដែលមើលទៅពិតជាគួរឲ្យសង្វេគយ៉ាងខ្លាំងដោយជនពិការម្នាក់នេះរស់នៅតែម្នាក់ឯងគ្មានកូនគ្មានចៅគ្មានទីពឹងពំនាក់អាស្រ័យជើងក៏ពិការម្ខាងទៀតដូច្នេះហើយទើបធ្វើឲ្យជីវិតមើលទៅការរស់នៅប្រចាំថ្ងៃពិតជាលំបាកខ្លាំងណាស់ជាក់ស្ដែងមិនត្រឹមតែបង្ហោះរូបភាពរបស់ជនពិការនោះទេអ្នកស្រីត្រីដានាថែមទាំងបានភ្ជាប់ជាមួយនឹងសារមួយឃ្លាបែបនេះថាអ្នកស្គាល់ប្រាផងបងប្អូនអើយអាណិតណាស់ពិការជើងរស់នៅតែម្នាក់ឯងមិនដឹងថាគាត់រកស៊ីអីដើម្បីជីវិតឃើញគេបង្ហោះថានៅបាត់ដំបងតើខ្ញុំអាចជួយគាត់តាមណាបានចង់ជួយសម្រាលការលំបាកគាត់ខ្លះដូច្នេះហើយប្រសិនបើបងប្អូនណាបានឃើញក៏បានស្គាល់ជនពិការម្នាក់នេះសូមមេត្តាជួយទំនាក់ទំនងទៅកាន់លោកស្រីផងព្រោះអីពេលនេះលោកស្រីកំពុងតែប្រកាសស្វែងរកគ្រាន់នឹងបានជួយសម្រួលដល់ជីវភាពរស់នៅរបស់គាត់បានខ្លះបាទព្រមិត្តជាទីគោរពរាប់អានបាទនេះគឺជាទឹកចិត្តមួយរបស់លោកស្រីត្រីដានាបាទគឺគាត់បានប្រកាសស្វែងរកទៀតហើយមនុស្សទៅតែបានជួបលោកពូម្នាក់ដែលគាត់ប្រកាសតាមរកពីប្រហែលថ្ងៃមុនណាហើយពេលនេះគឺគាត់បានជួបហើយហើយថែមទាំងជូនថវិការហូតទៅដល់ $2,000 ដុល្លារទៀតផងបាទឥឡូវនេះគាត់បានឃើញរូបភាពមួយសន្លឹករបស់អ៊ំស្រីម្នាក់ហ្នឹងហើយគាត់ពិតជាសំដែងនឹងក្តីអាណិតអាសូរមែនទែនហើយមិនមកអង្គយូក៏ប្រកាសស្វែងរកអ៊ំស្រីម្នាក់នេះភ្លាមៗក៏ព្រោះថាឃើញនឹងគឺវេទនាពេកបាទប្រិមិត្តមើលរូបនឹងដឹងហើយអញ្ចឹងបងប្អូនណាបានឃើញអាចឆាតចូលទៅកាន់ភ័យគាត់ឬក៏បងប្អូនដែលជាសាច់ជាញាតិនឹងបើបានដឹងដំណឹងនេះហើយសូមជួយផ្ដល់ដំណឹងនេះទៅកាន់លោកស្រីត្រីដានាផងបាទពេលនេះគឺគាត់កំពុងតែប្រកាសស្វែងរកបាទហើយក៏សូមអរគុណទុកជាមុនសម្រាប់ទឹកចិត្តនិងភក្តីភាពរបស់លោកស្រីត្រីដានាផងដែរបាទបាទហើយព័ត៌មានទី1នេះយើងសូមបញ្ចប់តែប៉ុណ្ណេះហើយងាកមកចាប់អារម្មណ៍និងព័ត៌មានទី2គឺសំណួរសួរថាតើបបកញ្ញានៅកម្ពុជានឹងតើស្រីស្អាតមួយណាបានសម្ញែងនៅភាពស្រស់ស្អាតរបស់ខ្លួននឹងនៅលើឆាកអន្តរជាតិបាទក៏ព្រោះថាមានច្រើនហើយសិស្សងតែជាអ្នកមានសមត្ថភាពផងមានសម្រស់ផងឥឡូវយើងមកតាមដាននៅព័ត៌មាននេះទាំងអស់គ្នាបាទបបកញ្ញាកម្ពុជាឆ្នាំ2020មួយចំនួនបានคล้ายជាម្ចាស់មកុដល្អដាច់គេត្រូវបានរកឃើញហើយថានឹងត្រៀមខ្លួនទៅប្រកួតនៅលើឆាកអន្តរជាតិអ្នកទាំងនោះត្រូវបានគណៈកម្មការក៏ដូចជាទស្សនិកជនយល់ថាទាំងសម្រស់សមត្ថភាពទេពកោសលគឺមានទាំងអស់គ្នាយ៉ាងណាតើភាពវៃឆ្លាតរបស់ពួកគេពិតជាអាចធ្វើឲ្យលេចធ្លោលើសនារីដ៏ស្អាតមកពីប្រទេសផ្សេងទៀតឬក៏យ៉ាងណាបបកញ្ញាដែលឆ្នាំមកគាត់ហើយជាប់ជំរឹះចេញទៅប្រកួតនៅក្រៅប្រទេសរូមៀនកញ្ញារ៉េតសារីតាម្ចាស់មកគាត់លេខ1បបកញ្ញាចក្រវាលកញ្ញាឈុនរសាបបកញ្ញាចក្រវាលលេខ2កញ្ញាសេងរដ្ឋាម្ចាស់មកគាត់ Miss Grand Cambodia 2020និងកញ្ញាភុំសោភ័ណ្ឌកញ្ញាឯកកម្ពុជាឆ្នាំ2020ពួកគេទាំងនោះនឹងត្រូវចែកជើងគ្នាវឹកហាត់សមត្ថភាពឲ្យកាន់តែប្រសើរឡើងដើម្បីធ្វើយ៉ាងណាសាងកិត្តិយសត្រឡប់មកជូនជាតិមាតុភូមិរបស់ខ្លួនវិញយ៉ាងណាការប្រកួតបវរកញ្ញាមួយរយៈចុងក្រោយនេះឃើញថាមានការចាប់អារម្មណ៍ខ្លាំងរបស់ទស្សនិកជនជាពិសេសភ្ញាក់ផ្អើល
របស់ ភ្នៀវ បរទេស ដែល បាន ឃើញ នារី កម្ពុជា មាន ភាព អង្អាច ក្លាហាន ហើយ មាន សមត្ថភាព វិវត្ត យ៉ាង ឆាប់ រហ័ស ពិសេស កម្រិត ប្រើ ប្រាស់ ភាសា បរទេស មិន ធម្មតា កញ្ញា រ៉េត បាន ត្រៀម ខ្លួន រួចរាល់ ដើម្បី ដំណើរ ឆ្ពោះ ទៅ កាន់ បបរ កញ្ញា ចក្រវាល ដ៏ ធំ លើ ពិភព លោក កញ្ញា នៅ តែ មាន ភាព តាំង ចិត្ត ថា នឹង ធ្វើ ឲ្យ បាន ល្អ បំផុត តាម តែ ចំណេះ ចំណាញ ហេតុផល សារិតា ចង់ ឲ្យ គេ មើល ឃើញ ថា កម្ពុជា ពិត ជា ឆ្ពោះ ទៅ មុខ ប៉ុន្តែ ពុពេញ ដោយ ស្នាម ញញឹម តស៊ូ អត់ ធ្មត់ យក ឈ្នះ លើ ឧបសគ្គ រេតសារិតា ត្រូវ បាន មហាជន តាម ដាន ជាង គេ ដោយ សារ តែ មាន ភាព ប្រកាស ប្រជា ច្បាស់ លាស់ ហើយ ជា មនុស្ស ម៉ឹង ម៉ាត់ សច្ចការ ឯ កម្រិត ភាសា ចេះ ដល់ ទៅ 3 ភាសា ដែល នេះ ជា ធនធាន បបរ កញ្ញា ពិបាក រក ខ្លាំង ណាស់ ស្រី ស្អាត ស្នាម ញញឹម មាន មន ស្នេហ៍ ឈុន រក្សា កញ្ញា ចក្រវាល 2020 នឹង ត្រូវ បាន គណៈ កម្មការ ជ្រើស រើស ផ្លូវ ការ ហើយ ដោយ បញ្ចូល នាង តំណាង កម្ពុជា ទៅ ប្រកួត កញ្ញា ឯក ទេសចរ អន្តរជាតិ Miss Tourism International រក្សា ត្រូវ បាន ភេក បបរ កញ្ញា ទេសចរ យក រូប ទៅ ប្រកួត បង្ហោះ ជា ផ្លូវ ការ ដោយ នាង ទទួល ភាព តាក់ទាញ គួរ សម ដែល យក មក របរ វេជ្ជ បណ្ឌិត ឯ ចំណេះ ដឹង ភាសា អង់គ្លេស របស់ នាង ក៏ មាន ភាព ល្អ ប្រសើរ គួរ ជា ទី ទុក ចិត្ត សៃ ស្អាត សេង រដ្ឋា Miss Grand Cambodia ឆ្នាំ 2020 មាន សម្រស់ ស្រស់ ស្អាត មាន ភាព ឆ្លាត វៃ សុភាព រាប សារ និង មាន អត្តចរិត ល្អ គឺ កញ្ញា សេង រដ្ឋា ដែល ជា បេក្ខនារី មក ពី ខេត្ត កំពង់ ធំ ដែល តំណាង ឲ្យ កម្ពុជា ដើម្បី ត្រៀម ចូល ការ ប្រកួត លើ ឆាក អន្តរជាតិ Miss Grand International 2020 ខាង មុខ បន្ទាប់ ពី បាន ក្លាយ ជា ម្ចាស់ ជ័យ លាភី Miss Grand Cambodia 2020 កញ្ញា សេង រដ្ឋា ហាក់ ដូច ជា មាន ភាព មមាញឹក ជាមួយ នឹង ការ ងារ ផ្សេងៗ ដូច ជា ការ សម្ដែង ការ ថត mode ផ្សេងៗ ផង ដែរ រដ្ឋា មាន ដង ខ្លួន សាឡូន ផ្ទៃ មុខ អំណោយ ទាន ញញឹម ស្រទន់ តាក់ ចិត្ត ហើយ និយាយ ពី ដំណើរ វិញ គឺ ជំហាន ស្វាហាប់ សំសូន ជា បបរ កញ្ញា តែ ម្ដង យើង ទាំង អស់ គ្នា មាន តែ ជូន ពរ ដល់ បបរ កញ្ញា ទាំង អស់ យក ឈ្នះ ឲ្យ បាន តាម ដែល អាច ធ្វើ ទៅ បាន ដើម្បី ឲ្យ ពិភព លោក កាន់ តែ ស្គាល់ ប្រទេស ខ្មែរ យើង បាទ ហើយ ចំពោះ អត្ថបទ ព័ត៌មាន ទាំង ពីរ នេះ ខ្ញុំ បាទ សូម បញ្ចប់ តែ ប៉ុណ្ណេះ ជួប គ្នា នៅ វីដេអូ ក្រោយ ៗ ទៀត សូម អរគុណ សូម គោរពលា